ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលរីស៊ីអលដោយតទៅយ៉ាងណែនៅតែស្អាតវីរៈនៃពពោះចិត្តគ្រប់ខែឡើងដល់73គីឡូគេនៅចាំបានថាតារាចម្រៀងវីរៈនេះដែលគេស្គាល់ថាជាក្មួយស្រីរបស់លោកខាន់ចេមបានបញ្ចប់ភាពនៅលីវតាមរយៈការដឹកដៃលោកខៀវពេជ្ររៀបអាពាហ៍ពិពាហ៍តាមប្រពៃណីកាលពីថ្ងៃទី16ខែតុលាឆ្នាំ2026កន្លងទៅនេះមង្គលការតារាស្រីរូបនេះធ្វើឡើងតែ10ទឹកប៉ុណ្ណោះដើម្បីបង្ការការជួបជុ
ចិត្តដិតនិងក្រុមគ្រូសាទាំងសងខាងហើយចំពោះអ្នកសិល្បៈរូមអាជីពភាកច្រើនគឺមានតែតារារូមដំបូសាន់ដេក្រោយក្រាបតែមបានមួយរយៈអ្នកនាងចេងស្រីនិចហើយវិរៈនិចបានបង្ហើបដំណឹងល្អដល់នាងទទួលបានកូនភ្លោះតែជាអកុសលកូននោះមិនបាននៅជាមួយនាងយូរឡើយទោះយ៉ាងណាពេលនេះនាងពោះពោះបានកូនទី2ហើយហើយការពោះពោះកូនទី2នេះនាងហាក់កាន់តែមានស្នាមញញឹមនិងក្តីសុខជាងមុនលើពីនេះទៅទៀត គេតែងតែឃើញតារារូបនេះបង្ហាញពីសុភមង្គលគ្រួសារឲ្យแฟนๆបានឃើញចេញមិនតែប៉ុណ្ណោះក្រោយពោះពោះអនាគតម៉ាក់ម៉ាក់សម័យថ្មីរូបនេះរត់តែទទួលបានការមើលថែថ្នាក់ថ្នមពីស្វាមីខ្លាំងជាងមុនក្នុងនោះដែរគេដឹងថាអ្នកនាងវិរៈនេះបានពោះពោះចិត្តគ្រប់ខែហើយមានសុខភាពល្អនិងរឹងមាំផងដែរស្របពេលខិតចិត្តដល់ថ្ងៃសម្រាលកូននាងឧស្សាបង្ហោះរូបពស់ធំឲ្យแฟนๆបានឃើញជារឿយៗមួយវិញទៀតតារាចម្រៀងរូបនេះបានបង្ហើបប្រា
លោប៉ុន្តែសម្រស់នាងនៅតែស្អាតមិនចាញ់ការនៅក្រមុំនោះឡើយហើយแฟนๆរបស់នាងក៏បាននិយាយបែបនេះដែរថា78គីឡូតែនៅតូចស្អាតដដែលជាការឆ្លើយតបពីរាជនិចបានឆ្លើយថាឡើងជើងនឹងពោះបងបងនៅតែស្អាតការខ្ញុំទំងន់ឡើងពី58កូតដល់81កូតចង់ខ្លាចខ្លួនឯងម៉ាមី78គីឡូគឺនៅតែស្អាតខ្ញុំ73គីឡូឡើងយ៉ាប់នៅតែតូចជាងខ្ញុំនឹងខ្ញុំ88គីឡូហើយ78គីឡូនៅតែស្អាតដដែល